ម៉ោង10ជាងហើយបងប្អូនអើយចិនបាន10បាត់ហើយទៅបានចេញមួយបង10គុត18ឥឡូវយើងចុះចំណោតទាំងអស់គ្នាបាទស្រាប់ចុះចំណោតនេះយើងចុះលេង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 ដាក់លេខ3ទប់បងប្អូនលេខ3បានលេខ2បានព្រោះថាវារៀងចោតខ្លាំងដែរហើយយើងក៏បានធ្ងន់អញ្ចឹងណាយើងចុះពីលើភ្នំOK បងប្អូនចុះពីលើភ្នំផុតហើយរត់បាទឡើងថ្មបងប្អូនឡើងមកផ្លេតទេហើយបាទអេមក OK បងប្អូនឥឡូវយើងឡើងថ្មពេញហើយយើងចាប់ដើមចេញទៅថ្លឹងទាំងអស់គ្នាបាទឡើងមកផ្លេតទេលឿនមែនទេOK ឥឡូវយើងបើកទៅថ្លឹងទាំងអស់គ្នាបាទចេញថ្លឹងហើយអូឡើងថ្មឡើងថ្មលឿនមែនទេបងប្អូនអើយឥឡូវយើងបើកទៅច្រកជីកទាំងអស់គ្នាមិញយើងអត់បានឡើងជីកទេដោយសារតែយើងមានលេខជីងស្រាប់ហើយមានលេខជីងស្រាប់មានលេខជីងអញ្ចឹងអត់អីទេស្រួលទេទៅដល់ហត់ឡើងថ្លឹងយកទៅហ្មង ឥឡូវយើងចាប់ផ្ដើមមើលថ្លឹងមើលវាទាំងអស់គ្នាបាទហេឡូវាលើសតោនឬវាខ្វះអញ្ចឹងយើងស្រួលឲ្យកងសាសើគាត់ថែមឲ្យអញ្ចឹងណាឥឡូវយើងអែបដល់ហ្នឹងហើយយើងចុះទៅមើលភ្នែកជីងទាំងអស់គ្នាបាទ OK អែបទៅមើលភ្នែកជីងសិនអូស្ទើឲ្យគាត់ថែមឲ្យតិចសិនស្ទើស្ទើឥឡូវស្ទើបងឯងបងហើយចាំឲ្យកងសាសើគាត់ថែមឲ្យថែមដាក់កន្លែងមុខនេះបន្តិចដាក់កុំឲ្យដល់មុខពេកដាក់ត្រឹមនេះមកយើងរត់បានហើយប៉ុណ្ណឹងគាត់ឡៃជោគបង10គុត8ជោគបង10គុត8ហើយគាត់មកថែមឲ្យឆាប់បានចេញទៅកំពង់សោម OK ឥឡូវគាត់ថែមហើយហើយបងអូនឥឡូវយើងអែបដើម្បីគ្រប់តង់បងគ្នាគ្រប់តង់បានគេឲ្យចេញបងអូនឥឡូវយើងចែកដាក់ក្រោយសិនចែកដាក់ក្រោយដើម្បីគ្រប់តង់គ្រប់អីហើយចាំយើងចេញបងអូនដោយសារតែកន្លែងសាន់សុកហ្នឹងគាត់អត់ឲ្យចេញទេពេលយើងដាក់គ្រប់តង់ឥឡូវយើងដាក់ចែកដាក់ក្រោយដាក់ក្រោយហ្នឹងសិនមកចែកដាក់ក្រោយដើម្បីយើងគ្រប់តង់គ្រប់អីបងប្អូនបីគ្រប់តង់គ្រប់អីចាំយើងចេញ OK គ្រប់តង់ហើយយើងចេញបានហើយម៉ោង10ជាងហើយបងប្អូនអើយចិនបាន10បាត់ហើយទៅបានចេញមួយបង10គុត18ឥឡូវយើងចុះចំណោតទាំងអស់គ្នាបាទស្រាប់ចុះចំណោតនេះយើងចុះលេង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 ដាក់លេខ3ទប់បងប្អូនលេខ3បានលេខ2បានព្រោះថាវារៀងចោតខ្លាំងដែរហើយយើងក៏បានធ្ងន់អញ្ចឹងណាយើងចុះពីលើភ្នំOK បងប្អូនចុះពីលើភ្នំផុតហើយរោទៅខ្ចប់បាយខ្ចប់ទឹកនៅក្រៅបងប្អូនអើយខើចម៉ោងបាទថាស្រូតស្រូតទៅចាប់បានតម្លាក់ឡើងទឿឥឡូវនេះទំចេញដែរម៉ោងបាន10ហើយទំបានចេញពីដៅបងប្អូនអើយតែយើងនៅចិត្តផ្លូវថ្មចេះមិនអីស្រួលទេដល់ផ្លូវក្រៅម៉ោង11អីរត់ទៅលេងលេងដល់ឡើងទឿរសៀលម៉ោង3ម៉ោង4ហ្នឹងដល់ហើយលាក់ហើយ